ទនដិតសំរាំងស៊ីបានប្រាសម្ដីយ៉ាងប្រហើនថាបើមិនដកកម្ពុជាចេញពី CLV ប្រជាប្រដ្ឋខ្មែរនឹងដកត្រកូលហ៊ុនចេញប៉ុន្តែក្រោមដបូលនៃសន្តិភាពរបស់កម្ពុជានឹងមិនអាចគ្មានត្រកូលហ៊ុនដែលជាត្រកូលស្នេហាជាតិពិតប្រកបបានឡើយហើយក្រោមដបូលសន្តិភាពនេះនឹងអាចគ្មានត្រកូលក្បត់ជាតិរបស់ទនដិតសំរាំងស៊ីបានលោកម៉ាញ់រ៉េតមានអត្ថបទអត្ថាធិប្បាយស៊ីជម្រៅជុំវិញបញ្ហានេះដំបូលនៃមូលសន្តិភាពរបស់កម្ពុជាត្រូវការត្រកូលហ៊ុន25ឆ្នាំក្រោយការបញ្ចប់សង្គ្រាមស៊ីវិលនិងការឯកភាពទឹកដីទាំងស្រុងនៅក្នុងប្រទេសកម្ពុជាគឺជារៀងរាល់ថ្ងៃរាល់ខែរាល់ឆ្នាំរាជរដ្ឋាភិបាលកម្ពុជាតែងធ្វើកិច្ចការរបស់ខ្លួនយ៉ាងសកម្មដោយអំពាវនាវដល់វិនិយោគិនដើម្បីការបណ្ដាក់ទុននិងការធ្វើពាណិជ្ជកម្មហើយមានតែពួកមួយក្តាប់តូចតែប៉ុណ្ណោះដែលតែងបង្ករឿងមិនចេះឈប់ឈរដើម្បីចង់ទាញសង្គមដែលសុខសានឲ្យធ្លាក់ចូលក្នុងឧបាយកលសង្គ្រាមសាជាថ្មីសារឡើងវិញក្រមជ្រុលនិយមដឹកនាំដោយទនដិតសំរាំងស៊ីបានបង្កើតព័ត៌មានមិនពិតអស់ពីរឿងមួយដល់រឿងមួយក្នុងអវ័យដែលចង់បំផ្លាញត្រកូលហ៊ុននៃត្រកូលដែលពលរដ្ឋខ្មែរបានចាត់ទុកថាជាត្រកូលនាំមកនៅនយោបាយបញ្ចប់សង្គ្រាមនាំមកនូវសន្តិភាពនិងការបង្រួបបង្រួមទឹកដីជាតិក្នុងប្រវត្តិសាស្ត្រ500ឆ្នាំកន្លងមកនេះដើម្បីតែមហិច្ឆតាចង់បំផ្លាញនៅត្រកូលហ៊ុនមេខ្លោងក្រុមជ្រុលនិយមសំរាំងស៊ីបានប្រឌិតនូវរឿងដែលចោទថាមានការបាត់បង់ទឹកដីខ្មែរទៅឲ្យវៀតណាមនិងចោទថាកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាវៀតណាមឡាវ CLV គឺជាការកាត់ទឹកដីខេត្តចំនួន4ភាគឦសានប្រទេសគឺខេត្តក្រចេះស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីឲ្យទៅវៀតណាមទនដិតសំរាំងស៊ីថែមទាំងបានប្រើសម្ដីយ៉ាងប្រហើននាពេលនេះទៀតថាបើមិនដកកម្ពុជាចេញពី CLV ប្រជាពលរដ្ឋខ្មែរនឹងដកត្រកូលហ៊ុនចេញតើត្រកូលហ៊ុនបានធ្វើអ្វីខ្លះចំពោះជាតិ25ឆ្នាំបន្ទាប់ពីទឹកដីកម្ពុជាមានសន្តិភាពពិតប្រាកដក្រោមនយោបាយឈ្នះឈ្នះរបស់ត្រកូលហ៊ុនគឺសម្ដេចនាយកហ៊ុនសែននោះតែម្ដងដែលសម្ដេចបានធ្វើឲ្យប្រទេសមានឱកាសកសាងប្រទេសជាតិកម្ពុជាមានការរៀបចំហេដ្ឋារចនាសម្ព័ន្ធជាតិដ៏ត្រឹមត្រូវផ្លូវថ្នល់ដែលខូចខ្ទេចខ្ទាំដោយសារសង្គ្រាមត្រូវបានជួសជុលនិងកសាងឡើងវិញនឹងការពង្រីកហេដ្ឋារចនាសម្ព័ន្ធខ្វាត់ខ្វែងផ្លូវទឹកភ្លើងអគារខ្ពស់ស្កឹមស្កៃដែលខ្លះមានកម្ពស់ស្ទើរចង់កប់ពពកដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់ជាតិជាមួយនឹងការជួយរុញច្រានដំណើរជាតិនិងប្រទេសដែលធ្លាប់តែក្រីក្រលំបាកឲ្យឋិតក្នុងរបបមួយដើរតាន់ក្នុងសម័យបច្ចេកវិទ្យាថែមទៀតប៉ុន្តែទនដិតសំរាំងស៊ីនៃវងត្រកូលក្បត់ជាតិនិងក្បត់ព្រះរាជបល្ល័ង្កដើម្បីតែមហិច្ឆតានយោបាយរបស់ខ្លួនបានបង្កើតនៅឧបាយកលផ្សេងផ្សេងដើម្បីចង់នាំប្រទេសកម្ពុជាឲ្យធ្លាក់ចូលក្នុងសង្គ្រាមសាជាថ្មីជាមួយនឹងឧបាយកលជាច្រើននានាដែលមិនអាចសម្រេចតាមល្បិចនយោបាយរបស់ខ្លួននោះសំរាំងស៊ីបានប្រើប្រាស់ល្បិចកលមួយដែលធ្លាប់នាំប្រទេសឲ្យធ្លាក់ចូលក្នុងសង្គ្រាមពីអតីតកាលល្បិចមួយនោះគឺការចោទថាមេដឹកនាំខ្មែរកាត់ទឹកដីឲ្យវៀតណាមដែលអតីតអ្នកនយោបាយចំនួនមុនធ្លាប់បានធ្វើឲ្យប្រទេសធ្លាក់ចូលក្នុងសង្គ្រាមតើប្រជាជនខ្មែរត្រូវជ្រើសរើសយកកម្ពុជាដែលកំពុងមានសន្តិភាព
ឬក៏ត្រូវជ្រើសរើសប្រទេសរបស់ខ្លួនឲ្យធ្លាក់ចូលក្នុងកបាយកលសង្គ្រាមតាមនយោបាយរបស់សមរង្ស៊ីនោះនយោបាយមានស៊ីអត់សែនតន្ត្រីសមរង្ស៊ីក្នុងនយោបាយដ៏ស្មោកគ្រោករបស់ខ្លួនតាមពិតបានដាក់ចេញនៅនយោបាយមានស៊ីអត់សែននេះតាំងពីឆ្នាំ2003នោះមកម្ល៉េះដោយប្រសាបញ្ជាក់មួយរបស់សម្ដេចនាយកហ៊ុនសែនដែលបានលើកឡើងកាលពីឆ្នាំ2019ទៅជាអារឿងលាបពណ៌ហ្នឹងគឺជាវប្បធម៌របស់ក្រមប្រឆាំងកាប់មុខនិយាយឲ្យច្បាស់អញ្ចឹងរបស់ហ្នឹងហើយក្រមហ្នឹងជាក្រមចង្រៃបំផុតដែលនាំប្រទេសលិចលង់នោះហើយតែចង់ប្រឆាំងណាដូចជាទម្លាក់សម្ដេចព្រះនរោត្តមសីហនុចោតសម្ដេចព្រះនរោត្តមសីហនុថាចូលដៃជាមួយវៀតណាមវៀតកុងនិងវៀតណាមជឿគឺរឿងតែប៉ុណ្ណឹងចង់ប្រឆាំងរដ្ឋាភិបាលហ៊ុនសែនគឺចោតរដ្ឋាភិបាលហ៊ុនសែនតែលក់ដីឲ្យវៀតណាមកាត់ដីឲ្យវៀតណាមគឺវារឿងតែប៉ុណ្ណឹងវាអត់មានអីទេណាឆ្ងាយទេហើយបើអញ្ចឹងតើនៅជាមួយគ្នាអ្ហ្មិចវាមានតែអត់មានឯងអត់អញមានអញអត់ឯងវាមានតែប៉ុណ្ណឹងនយោបាយទឹកឡើងស្រីស៊ីសម្បោចទឹកហើយសម្បោចទីត្រីមិនមែនជាគោលនយោបាយរបស់ខ្ញុំទេណាមានឯងអត់អញមានអញអត់ឯងគឺតាំងពី2003អ្នកណាអ្នកដាក់នយោបាយហ្នឹងអ្នកហ្នឹងដាក់ចេញឲ្យនៅអាមានស៊ីអត់សែនមានសែនអត់ស៊ីឥឡូវជាក់ស្ដែងមានតែសែនទេវាអត់មានស៊ីអាហ្នឹងលើការជាក់ស្ដែងវាអញ្ចឹងខ្ញុំអត់ចង់និយាយទេក៏ប៉ុន្តែខ្ញុំចង់គូបញ្ជាក់ថាមិនមែនជាបតតនយោបាយរបស់ហ៊ុនសែនទេតែបតតនយោបាយរបស់អ្នកដតីអញ្ចឹងវាតម្រូវខ្ញុំមិនអាចឲ្យអ្នកឯងសម្លាប់ខ្ញុំបានទេខ្ញុំក៏មិនអាចឲ្យអ្នកឯងធ្វើអ្វីខ្ញុំបានដែរណាតាំងពី2003ប្រកាសចេញមកយ៉ាងអញ្ចឹងបានសង្កេតថាមានឯងអត់អញមានអញអត់ឯងជាមិនមែនជានយោបាយហ៊ុនសែនជានយោបាយរបស់អ្នកដតីនយោបាយមានស៊ីអត់សែននេះមិនដែលទទួលបានជោគជ័យឡើយចាប់តាំងពីពេលនោះមកហើយដោយសារតែការដាក់ចេញនៅនយោបាយមានស៊ីអត់សែននេះហើយមនុស្សដែលមានជំនឿលើសមរង្ស៊ីកាន់តែរលោះបាត់បង់បន្តិចម្ដងពីព្រោះនយោបាយនោះគឺការនាំប្រទេសដែលមានសន្តិភាពឲ្យធ្លាក់ចូលក្នុងអបាយកលសង្គ្រាមវិញតែប៉ុណ្ណោះតាមពិតសមរង្ស៊ីមិនធ្លាប់ដែលរស់នៅក្នុងអវ័យនៃជីវិតក្នុងភ្លើងសង្គ្រាមនៅពេលដែលពលរដ្ឋខ្មែរធ្លាប់ឆ្លងកាត់ឯផ្ទាល់រវាងពីថ្ងៃទី18ខែមីនាឆ្នាំ1970ដល់ចុងឆ្នាំ1998ឡើយក្នុងរយៈពេលសង្គ្រាមអស់បន្លាយចំនួន15,13ថ្ងៃឬចំនួន345ខែនិងមួយសប្តាហ៍ដោយសារតែរដ្ឋប្រហារថ្ងៃទី18មីនាកាលពី54ឆ្នាំមុននោះមកក្រោមលេសចោទថាសម្ដេចព្រះនរោត្តមសីហនុកាត់ទឹកដីខ្មែរឲ្យយួនជាកងយន្តតាមខាងជើងនោះហើយបានធ្វើឲ្យខ្មែររងទុក្ខទោសនៃហើយយន្តភាពសង្គ្រាមនិងរងអំពើកាប់សម្លាប់ជាខ្លាំងក្លាសង្គ្រាមបាននាំប្រទេសជាតិឲ្យធ្លាក់ចូលក្នុងរបបកាប់សម្លាប់ខ្មែរក្រហមរវាងពីឆ្នាំ1975ដល់ដើមឆ្នាំ1979នឹងបន្តពីថ្ងៃរំដោះ7មករាឆ្នាំ1979រួចមកភាពធ្វើកោធ្វើថ្លង់របស់សហគមន៍អន្តរជាតិបានធ្វើឲ្យកម្ពុជារងបន្តសង្គ្រាមស៊ីវិលរយៈពេលប្រមាណ11ឆ្នាំត
ទម្រាំមានការរៀបចំការបោះឆ្នោតដំបូងរបស់អង្គការសហប្រជាជាតិខែឧសភាឆ្នាំ1993ក្នុងចំនួននោះបើទោះបីជាបេសកកម្មអង្គការសហប្រជាជាតិអ៊ុនតាក់បានចំណាយថវិកាជាង 2,000 លានដុល្លារនិងមានបុគ្គលិកដាក់ពង្រាយជាង 10,000 នាក់ដើម្បីជួយនាវាកម្ពុជាស្វែងរកការបញ្ចប់ជម្លោះប៉ុន្តែសង្គ្រាមនៅតែបន្តដោយសារតែចលនាផ្តាច់ខ្លួនចេញនៃភាគីកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមមិនចូលរួមនៅក្នុងការបោះឆ្នោតសកលបេសកកម្មអ៊ុនតាក់ត្រូវបានដកចេញពីកម្ពុជាក្រោយការរៀបចំបោះឆ្នោតសកលជាលើកដំបូងដែលមានការបង្កើតរដ្ឋាភិបាលមួយចេញជារូបរាងនោះមកប៉ុន្តែសង្គ្រាមស៊ីវិលនៅតែបន្តអំបន្លាយជាដដែលបើគ្មានយុទ្ធសាស្ត្រ defeat នៃនយោបាយឈ្នះឈ្នះដាក់ចេញដោយសម្ដេចតេជោហ៊ុនសែននាដើមឆ្នាំ1996និងតាមរយៈនយោបាយនោះបានធ្វើឲ្យកម្ពុជាអស់សង្គ្រាមទាំងស្រុងនៅថ្ងៃទី29ធ្នូឆ្នាំ1998នោះទេម្ល៉េះទំហំនៃហយនភាពសង្គ្រាមមិនដឹងគេធ្វើឲ្យកម្ពុជាខ្ទេចខ្ទាំប៉ុណ្ណាឡើយនិងម្ល៉េះក៏គេមិនដឹងថាតើទឹកដីកម្ពុជារងការហែកហួរបាត់បង់អស់ប៉ុណ្ណាទៀតឡើយប៉ុន្តែហេតុអ្វីបានជាសំរាំងស៊ីដែលមិនធ្លាប់មានមុខក្នុងការជួយខ្មែរក្នុងពេលមានសង្គ្រាមហើយពេលនេះបែរជាញុះញង់ឲ្យខ្មែរឈ្លោះប្រកែកគ្នាក្នុងល្បិចកលចោទថាមេដឹកនាំខ្មែរកាត់ទឹកដីឲ្យវៀតណាមនោះអតីតនាយករដ្ឋមន្ត្រីសម្ដេចតេជោហ៊ុនសែននិងនាយករដ្ឋមន្ត្រីបច្ចុប្បន្នសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានមានប្រសាសន៍បញ្ជាក់រួចមកហើយថ្មីៗនេះជុំវិញនយោបាយដ៏ស្អាតស្អំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលផ្ទុយពីការចោទប្រកាន់នោះទាំងស្រុងខ្ញុំខំតែសូមរៀបរាប់អំពីកិច្ចព្រមព្រៀងតើមានកិច្ចព្រមព្រៀងមួយណាដែលតាក់ទងជាមួយនឹងការដោះដូរអធិបតេយ្យភាពហើយបើសិនជាមានការដោះដូរអធិបតេយ្យភាពតើចាំបាច់ប្រទេសទាំង3នេះបោះព្រំដែនជាមួយគ្នាទៅអីការចោទប្រកាន់នេះជាការប្រមាថដែលមិនអាចលើកលែងទោសឲ្យបានទេខ្ញុំសូមបញ្ជាក់ថាហើយក៏លើកឡើងវិញរំលឹកឡើងវិញថាកិច្ចព្រមព្រៀងចំនួន5សម្រាប់កិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោណមិនមានកិច្ចព្រមព្រៀងណាដែលនិយាយអំពីបញ្ហាព្រំដែនឬនិយាយអំពីការកាត់ដីឲ្យប្រទេសណាឬមួយដោះដូរដីនោះទេគឺអត់មានទេខ្ញុំសូមបញ្ជាក់ជាថ្មីប្រដងជាតិសម្ដេចតេជោបានបញ្ជាក់ឲ្យហើយបើមិនច្បាស់មើលឯកសារនោះទៅក្រសួងពាណិជ្ជកម្មបានបញ្ចេញឲ្យសូមបងប្អូនអ្នកស្រាវជ្រាវមើលឲ្យបានច្បាស់ទៅគឺគ្មានកិច្ចព្រមព្រៀងណាដែលចរចាអំពីការកាត់ដី4ខេត្តឬដោះដូរដីឲ្យប្រទេសណាមួយនោះទេនេះគឺជាការពិតបាទសូមមានភាពជឿជាក់ចុះក្នុងរយៈពេល25ឆ្នាំរួចមកនេះខេត្តទាំង4ដែលស្ថិតក្នុងកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោណបានប្រែមុខមាត់ជាខ្លាំងនិងខុសពីអ្វីដែលក្រុមធ្វើនយោបាយប្រឆាំងបានចោទប្រកាន់ថាជាគម្រោងកាត់ទឹកដីខ្មែរឲ្យបរទេសគណៈពលរដ្ឋជាច្រើនបានអបអរសាទរចំពោះកិច្ចការរបស់រាជរដ្ឋាភិបាលក្នុងការជួយអភិវឌ្ឍខេត្តទាំង4ភាគឦសាននោះសម្ដេចធិបតីបានមានប្រសាសន៍បញ្ញាថារាជរដ្ឋាភិបាលនឹងបន្តកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណនេះជាដដែលដោយមិនប្រែប្រួលនោះឡើយអញ្ចឹងរាជរដ្ឋាភិបាលត្រូវវះកាត់ពូជត្រូវដាក់គោលការណ៍រួមយកចំណុចដែលប្រជាជនចង់បានទូទាំងប្រទេសទាំងអ្នកគ្រប់គ្រងមិនគ្រប់គ្រង CLVDTA នេះកុំចង់ចាញ់ឈ្នះអារឿងហ្នឹងតែអ្វីដែលសំខាន់ត្រូវធានាទេអានេះដែលចាញ់ឈ្នះ
10ឆ្នាំ5 10ឆ្នាំ20ឆ្នាំទៀតប្រជាពលរដ្ឋនៅមានទំនុកចិត្តជាមួយរាជរដ្ឋាភិបាលឬទេបើសិនជាយើងមិនអភិវឌ្ឍកន្លែងហ្នឹងហើយបាត់ដីកន្លែងហ្នឹងបើយើងការពារមិនឲ្យបាត់បង់អធិបតេយ្យភាពក៏ដោយប៉ុន្តែកន្លែងហ្នឹងនៅតែក្រលំបាកមិនអភិវឌ្ឍមនុស្សកាន់តែខ្សត់អាហ្នឹងក៏មិនកើតតែបើយើងមានមនុស្សច្រើនប៉ុន្តែយើងមិនអាចគ្រប់គ្រងច្បាប់របស់យើងរួមទាំងច្បាប់បន្តអ្វីផ្សេងផ្សេងបូកជាមួយនឹងការវិនិយោគការជំរុញប្រជាពលរដ្ឋខ្មែរឲ្យច្រើនទៅទីនោះឲ្យកាន់តែកើនទេនៅក្នុងខេត្តទាំង4យើងក៏ទទួលបញ្ហាសម្ដីដ៏ប្រហើនរបស់តនិតសំរាំងស៊ីដែលនិយាយថាបើមិនដកកម្ពុជាចេញពី CLV ប្រជាពលរដ្ឋខ្មែរនឹងដកត្រកូលហ៊ុនចេញនោះនោះគឺជាមុខមាត់ពិតប្រាកដរបស់តនិតក្បត់ជាតិរូបនេះដែលតែងតែរាំងស្ទះនៅដំណើរការអភិវឌ្ឍជាតិខ្មែរជាប់ជាប្រចាំពីព្រោះរយៈពេល25ឆ្នាំរួចមកនេះគណៈបកប្រជាជនកម្ពុជាដែលកាច់ចង្កូតប្រទេសជាតិបានប្រឹងប្រែងជាខ្លាំងណាស់ក្នុងការអំពាវនាវនិងអូសទាញបរទេសដើម្បីធ្វើវិនិយោគបណ្ដាក់ទុននិងការធ្វើពាណិជ្ជកម្មហើយមានតតនដិតរូបនោះនិងបកពួកមួយក្តាប់តូចតែប៉ុណ្ណោះដែលបានព្យាយាមរារាំងស្ទះដំណើរអភិវឌ្ឍជាតិខ្មែរនិងបង្កបញ្ហាច្រើនរាប់អន្លោះចាប់ពីរឿងមួយចូលរឿងមួយដែលគ្មានចេតនាចង់ធ្វើឲ្យប្រទេសជាតិនិងប្រជាជនខ្មែរអាចរស់នៅក្នុងភាពសុខសេមខ្សាន្តបានឡើយប្រទេសកម្ពុជាកំពុងរស់នៅក្រោមម្លប់សន្តិភាពដែលរកបានដោយលំបាកតាមរយៈការធ្វើពលិកម្មរបស់អតីតយុទ្ធជននិងយុទ្ធនារីក្នុងសម័យតស៊ូរំដោះជាតិក្រោមការដឹកនាំរបស់គណបកប្រជាជនកម្ពុជាជាពិសេសការដាក់ចេញនូវនយោបាយឈ្នះឈ្នះធ្វើឲ្យអង្គសង្គ្រាមរបស់ត្រកូលហ៊ុនគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននេះតែម្ដងដំបូលនៃសន្តិភាពរបស់កម្ពុជានឹងមិនអាចគ្មានត្រកូលហ៊ុនដែលស្នើហាជាតិពិតប្រាកដបានឡើយប៉ុន្តែនឹងអាចគ្មានត្រកូលក្បត់ជាតិរបស់តនិតសំរាំងស៊ី